រົບជំរាបសួរប្រិយមិត្តដែលកំពុងតែតាមដានរាល់វីដេអូរបស់ខ្ញុំបាទពេលនេះសំញ្ញត្រាតែថាឥឡូវនាទីឱកាសហ្នឹងបានមកដល់ខេត្តត្បូងឃ្មុំបាទនៅឥឡូវគឺនៅខាងពញាក្រែកបាទនៅខាងពញាក្រែកបាទពងធ្វើវីដេអូញ៉ាំស្វាយពេលថ្ងៃញ៉ាំស្វាយចុចអំបិលគេថាមកគេថាស្វាយបើចិត្តសបកអស់ពេកអត់ស្អាតទេចិត្តជាប់ហើយផែណាដល់ឆ្ងាញ់ហ្មងថតមកញ៉ាំបាទអាកាសធាតុជាអូកាសធាតុជាកាសធាតុក្តៅមើលសាមាត្រដោយប្រិមិត្តមួយមើលប្រិមិត្តកុំសក់ទំហត់ហើយខ្ញុំមិនមែនធ្វើជាងដើម្បីក្បត់អារម្មណ៍ប្រិមិត្តអរគ្នាដែលកំពុងតាមដានវីដេអូទេគឺសាមជូរស្វាយប៉ិតតែម្ដងនៅតាមសុកស្រែរបស់យើងហ្នឹងចៃថានៅតំបន់គេអញ្ចឹងណាតំបន់គេគេចាត់ស្វាយខ្ចីពេលថ្ងៃដល់ពេលយើងមកតំបន់គេយើងមិនចុចអញ្ចឹងដែរពួកគេថាចុះស្ទឹងតាមបត់ចុះស្រុកតាមប្រទេសហោះស្អីណាណៃទៅរបស់ឆ្ងាយមិនអត់ធ្វើដឹងណាមិនទៅមានអ្វីធំធំទៅប៉ុណ្ណាទេគឺយើងចិត្តដល់ថងអានេះប្រភេទស្វាយប្រភេទស្វាយមកស្កិនណាប្រភេទស្វាយមកស្កិនមិនស្គាល់ប្រិយមិត្តអស់នេះតិចលួចអូអាកៅកៅដៃតិចមកប្រិយមិត្តកាកាដៃកាកាជាប់ផតមានចំទេនោះផតចំទេផតចំទីមើលលោកអើយកាកាដៃនោះចុចយីថាអូត្រូវណាស់កុំភ្លេចសាកមកជឿប្រិមិត្តវាឆ្ងាញ់ប៉ុណ្ណាដែរយើងដាក់អំបាលតិចតិចតិចចូលមកជួតែចង់ញ៉ាំមួយទៀតញ៉ាំម្ដងឲ្យធំធំទៀតឲ្យស្គាល់ថាអ្វីទៅជាស្វាយខ្ចីសុំមួយទៀតប្រិមិត្តមួយម៉ាត់ទេណាពីទៅផ្នែកប្រៃមរយពីវាតាឆ្ងាញ់ណាស់ហ្មងមកទេណាស់ស្ទើอ
បាត់ជក់បាត់ហើយព្រះមិត្តអើយតបងជួឡើងឡើងជួយហើយជក់ចឹងថាអ្នកស្រុកនឹងចិត្តចិត្តស្វាយយើងមែនបាទអរគុណព្រះមាតរបស់នេះស្បាយហើយខ្ញុំព្រឹកជួយចុច subscribe ឲ្យអរគុណច្រើនបាទសួស្តីមីនី Finance Pay បានមកដល់ឆ្នេរកែបហើយបាទសូមមើលទស្សនាឆ្នេរសមុទ្រនេះខាងក្រៅឆ្នេរសមុទ្រតែម្ដងបាយបាយ